ែលខំប្រាប់ពួកយើងពួកយើងញ័រតែជាច្រើនដែលអាពីវើបាស្គីតបលមីនីត25បលអនមួយផ្សេងវាមួយផងមីនីត25បាស់បលតែជាបាល់ពាត់នៅលើធ្វើពីដែលអាចាក់សំបលដានបាទបាស់បលអនផ្សេងវាមានបាល់ទាត់យកជាច្រើនបាល់បោះបាល់បោះនៅលើធ្វើដែលអា fewer pencil than book on the deskគឺវាមានតែរែកខ្មៅពណ៌អាវាមានរែកខ្មៅជាងតិចជាងសៀវភៅនៅលើតុកតុក There are more books than pencil on the desk គឺវាមានសៀវភៅច្រើនជាងពេញនៅលើតុកខាងក្រោយលេខ There are mean there is mean ថាមាន fewer fewer តិចជាងមកច្រើនដែនជាងហ្វុតបលបាល់បោលបាល់ទាត់បាស្គីតបលបាល់បោះទីតុកស៊ីលធ្វើសំដាក់សុភើអនលើបុកសុភើផែនសស្មៅដៃបាយឆើ